អូនប្អូនកាត់មេរៀនឲ្យបានលឿនបន្តិចដើម្បីសល់ពេលវេលាច្រើនអ្នកគ្រូនឹងបញ្យលមេសូតនេះណាចាបាទអ្នកគ្រូសុំទោសអ្នកគ្រូខ្ញុំសុំចេញមុនហើយអ្នកគ្រូដូចជាមិនយល់សោះព្រោះប្អូនតែងតែសុំចេញទៅផ្ទះមុនម៉ោងរាល់ថ្ងៃមករៀនមិនទៀងទាត់ឈប់ក៏ច្រើនប្រយ័ត្នរៀនមិនទាន់គេណាបានខ្ញុំដឹងហើយអ្នកគ្រូចេញចុះតែប្រយ័ត្នទៅរៀនមិនទាន់គេក៏បន្ទោសអ្នកគ្រូណាហើយអ្នកគ្រូនឹងប្រាប់ដល់លោកនាយកអំពីបញ្ហារបស់ប្អូនបានខ្ញុំនឹងខំរៀនអរគុណអ្នកគ្រូមានប្អូនណាអាចឡើងសូត្របានទេមកប្អូនឡើងមកផ្ទះស្អាតមានសេរីផ្ទះស្អាតមានសេរីលំនៅជាខ្នាតយើងត្រូវសម្អាតជារៀងរាល់ថ្ងៃផ្ទះបាយបង្គន់មានអនាម័យមេរោគចង្រៃមិនអាចឆ្លងបានយកសំរាមស្មៅចាក់ក្នុងរណ្ដៅឆ្ងាយលំនៅឋានលុបធ្លុកទឹកស្អុយមូសរុយខ្សែប្រាំគ្មានអ្វីរំខានសុខភាពថ្លៃថ្លាចាល្អណាស់ចាចាឥឡូវនាំគ្នាកត់ឲ្យលឿនណាត្រូវប្រកួតនៅអូឡ িম ពិកថ្ងៃទី28សីហាដែររឿងទឹកភ្នែកជីដែននាំមកជូនលោកអ្នកដោយសែលខានThank you.
បានម្ហូបអីកូនអឺម៉ែខ្ញុំធ្វើម្ហូបមិនទាន់ឆ្អិនទេម៉ែមិនអីទេទុកឲ្យម៉ែធ្វើកូនឆាប់ទៅរៀបបាយទៅបានម៉ែនេះអើអាយម៉ែរៀបឲ្យលឿនឡើងតាំងលឿនឡើងទៅកូនអឺម៉ែវាអឺម៉ែវាជៀបចំបាយទឹកទៅណាខ្ញុំឃ្លានហើយនេះអើរួយឡើងហើយអើថ្ងៃរសៀលហើយណាអាថ្ងៃនេះមិនខ្ជុំហ៎ហើយអាវ៉ាន់វារវល់ធ្វើអីនៅណាបានជាស្មានឹងហើយបាយទឹកបន្តរួយរាល់ទៀតហ៎អើចាឥឡូវរួយហើយតាហ៎បាយឯងទៅធ្វើស្អីនៅណាហ៎នេះនេះអើវាមកនេះឯងលពុះធ្វើអីណាបាយនេះអើវាអីហ៎ឯងលពុះធ្វើអីចាំបាយវាទៅឯងលពុះទៅណាបានជាខកពីបាយអញ្ចឹងហ៎ឯងទៅពេញស្មានហើយបងអើយកំបាយបងបងឯងទៅធ្វើស្អីនៅណាបានខកពីបាយអញ្ចឹងពួកថាអញទៅប្រៀនគេទីនបន្ទាប់ពីម៉ោងបាយហ៎ឯងនឹងអត់ហ៎បាយទៅអូយបាយហើយឈប់ទៅបងមួយថ្ងៃមួយថ្ងៃឲ្យឯងនៅផ្ទះមើលប្អូនដាំបាយស៊ីការងារប៉ុណ្្នឹងសោះឲ្យធ្វើមិនបានណាហ៎បងឈប់ទៅបាយហើយអើវាចាំបាយវាទៅវានៅក្មេងប៉ុណ្្នឹងឯងចង់វាយវាឲ្យងាប់ហ៎គ្រាន់តែខកពេលប៉ុណ្្នឹងនោះបងឈប់វាយបងទៅថ្ងៃក្រោយអាកុំឲ្យមានទៀតលឺទេបានតូនតែឯងធៀបបាយស៊ីឆាប់ទៅកូនតែតែទៅកូនឡើងញ៉ាំបាយទៅកូនឯងមើលមុខអីទៀតចាំមិនហើយកូនចាំម៉ែលៀបប្រេងកាឡាឲ្យណាមិនអីទេលឺទេបានម៉ែម៉ាឆាប់ងើបមកម៉ាមិនអីទេកូនលោកមានសណ្ដាប់ធ្នាប់ល្អវាចេះរៀបចំបន្ទប់ទុកដាក់ប្រដាប់ប្រដាត្រឹមត្រូវតាមកន្លែងពុនលោកពុំដែលបានទទួលការស្ដីបន្ទោសឡើយមើលកូនសរសេរមានរបៀបបន្តិចមើលហើយកូនម្នាក់នេះមិនក៏អង្គុយអញ្ចឹងកោងខ្នងអស់ហើយអង្គុយឲ្យត្រង់ខ្លួនទើបជាទម្លាប់ល្អណាមើលក្តាខៀនទៅចំឡងមេរៀនឲ្យបានលឿនបន្តិចកូនកូនដើម្បីសល់ពេលអ្នកគ្រូនឹងបញ្យលមេរៀនបន្ថែមណាThank you.
ណាឲ្យឯងមករៀន